Skytree Condominium និមិត្តរូបនៃការរស់នៅទំនើបនិងការវិនិយោគដ៏មានសក្តានុពលនៅកណ្ដាលរាជធានីភ្នំពេញ។ Skytree Condominium គឺជាគម្រោងអភិវឌ្ឍអចលនទ្រព្យបែបចម្រុះដ៏លេចធ្លោមួយដែលបានអភិវឌ្ឍដោយក្រុមហ៊ុន J&L Property Development Co Ltd ដែលជាក្រុមហ៊ុនបុត្រសម្ព័ន្ធរបស់ Focus Group មកពីកោះតៃវ៉ាន់។ គម្រោងមួយនេះមានទីតាំងស្ថិតនៅក្នុងតំបន់ភ្នំពេញ City Center ខណ្ឌឫស្សីកែវរាជធានីភ្នំពេញជិតសួន Eden Garden ផ្សារទំនើប TK Avenue សម័យ Square និងមជ្ឈមណ្ឌលពាណិជ្ជកម្មសំខាន់ៗ។ គម្រោងមួយនេះមានផ្ទៃដីប្រមាណ8243ម៉ែត្រការ៉េនិងផ្ទៃសំណង់សរុបជាង140,000ម៉ែត្រការ៉េដោយរួមមានអគារចំនួន3ដែលមានកម្ពស់រហូតដល់34ជាន់និងមានលំនៅឋានសរុបប្រមាណ1420យូនីតព្រមទាំងចំណតរថយន្តប្រមាណ800កន្លែង។ គម្រោងមួយនេះផ្ដល់ជូនបន្ទប់ស្នាក់នៅចាប់ពីប្រភេទ1បន្ទប់គេងរហូតដល់3បន្ទប់គេងនិងបរិក្ខារលំដាប់អន្តរជាតិដូចជាអាងហែលទឹកសួនច្បារកន្លែងហាត់ប្រាណបន្ទប់ steam និង sauna Sky Deck Resident Lounge សេវាកម្ម Butler ប្រព័ន្ធសន្តិសុខ24ម៉ោងនិងកន្លែងចុះឧទ្ធម្ភាគចក្រដែលជាចំណុចពិសេសរបស់គម្រោង។ គោលបំណងសំខាន់របស់ Skytree Condominium គឺបង្កើតសហគមន៍រស់នៅនិងអាជីវកម្មប្រកបដោយស្តង់ដារអន្តរជាតិដែលរួមបញ្ចូលលំនៅឋានប្រណិតសេវាកម្មអាផាតមិនសណ្ឋាគារការិយាល័យនិងតំបន់ពាណិជ្ជកម្មនៅក្នុងតំបន់តែមួយ។ គម្រោងមួយនេះមានទស្សនវិស័យនៅក្នុងការគាំទ្រដល់ការអភិវឌ្ឍតំបន់ PPCC ឲ្យក្លាយទៅជាមជ្ឈមណ្ឌលរដ្ឋបាលពាណិជ្ជកម្មនិងហិរញ្ញវត្ថុថ្មីរបស់រាជធានីភ្នំពេញព្រមទាំងបំពេញតម្រូវការរបស់អ្នកជំនាញបរទេសអ្នកធ្វើអាជីវកម្មនិងគ្រួសារសម័យថ្មីដែលចង់បានការរស់នៅប្រកបដោយផាសុកភាពនិងភាពងាយស្រួលនៅក្នុងការធ្វើដំណើរ។ សម្រាប់អ្នកវិនិយោគ Skytree Condominium មានសក្តានុពលខ្ពស់នៅក្នុងការបង្កើនប្រាក់ចំណូលពីការជួលនិងការកើនឡើងនៃតម្លៃអចលនទ្រព្យដោយសារទីតាំងស្ថិតនៅក្នុងតំបន់ដែលកំពុងអភិវឌ្ឍយ៉ាងឆាប់រហ័សនិងមានតម្រូវការខ្ពស់សម្រាប់លំនៅឋានគុណភាពខ្ពស់។ គម្រោងមួយនេះបានផ្ដល់ភាពទាក់ទាញចំពោះអ្នកទិញសម្រាប់ការរស់នៅនិងអ្នកវិនិយោគក្នុងស្រុកនិងអន្តរជាតិ។ បើទោះបីជាយ៉ាងណាក៏ដោយមិនមានការប្រកាសជាផ្លូវការអំពីកម្មវិធីធានាផលចំណេញពីការវិនិយោគឬក៏អត្រាផលចំណេញថេរពីអ្នកអភិវឌ្ឍនោះទេ។ ដូច្នេះផលត្រឡប់ពីការវិនិយោគនឹងអាស្រ័យទៅលើអត្រាជួលស្ថានភាពទីផ្សារនិងគ្រប់គ្រងអចលនវត្ថុក្នុងរយៈពេលវែង។ អរគុណសម្រាប់ការទស្សនាពីខ្ញុំស្នា The Property Skyline។